តាធម្មជាតិជាយាប្រតិបត្តិព្រះធម៌តតាព្រះពុទ្ធដីកាដែលព្រះសាសនាព្រះអង្គទ្រង់បង្រៀនយើងថាចិត្តានុបស្សនាសតបដ្ឋានាចិត្តានុបស្សនាសតបដ្ឋានាចិត្តានុបស្សនាសតបដ្ឋានាការបំពេញសតិដែលលោកដឹងឬមិនចិត្តក្នុងចិត្តលោករលឹកដឹងឬនៅចិត្តបណ្ដុះចិត្តឲ្យមានសតិដែលចិត្តកំពុងគិតឲ្យមានសតិហាត់មកវើលរតនីប្រធមឲ្យចូលទៅដល់ចិត្តព្យាយាមស្ដាប់ធម៌អរតនីប្រធមឲ្យចូលទៅអាស្រ័យនៅជាមួយនឹងចិត្តចិត្តគិតបែបណាមានសតិជាគ្រឿងរលឹករលឹកដឹងរលឹកដឹងឬគិតល្អក្តីគិតអាក្រក់ក្តីឬក៏នៅស្ងៀមឬក៏មិននៅនឹងក៏សូមឲ្យមានសតិរលឹកតែព្យាយាមពិសោធន៍រឿយរឿយទៅពេលដែលចិត្តចេញទៅកាន់ទីដតីសតិរលឹករលឹករលឹកចិត្តនោះត្រឡប់មកវិញជាបន្តឬបើចិត្តនឹងមិនចេញទៅកាន់ទីដតីទេនៅក្នុងគុកនេះគឺការមិនហើយសតិចូលទៅដល់ក៏ចិត្តនោះឯងស្ងប់ស្ងៀមពេលដែលចិត្តស្ងប់ពេលដែលចិត្តនៅនឹងគឺបញ្ញាកើតច្រើនដឹងសពដឹងគ្រប់នេះលោកអរិយវិសោធមើលជាច្បាស់បន្តិចម្ដងបន្តិចម្ដងអរិយវិសោធរៀនប្រតិបត្តិសង្កេតកំណត់ដឹងដែលមើលឃើញឬចិត្តដែលកំពុងតែគិតចិត្តានុបស្សនាសតបដ្ឋានាគឺគេជាធម៌ដ៏ល្អស្អាតបំផុតដែលអាចទទួលមានចិត្តបង្រៀនចិត្តជំរះចិត្តព្យាបាលចិត្តឲ្យចេញពីរោគគ្រប់ប្រភេទរោគលោកៈទុសមោហៈរីកៈមេនតតិជាដើមឲ្យអស់បណ្ដាបណ្ដាបាចេះបានជាលោកអើយយើងចេះតែព្យាយាមហើយព្យាយាមទៀតមិនដាក់ទុរៈចោល
តៈវិរិយៈចិត្តវិមង្សាឆន្ទៈពេញចិត្តក្នុងការប្រតិបត្តិលើកយកចិត្តាឧបាសនាមកធ្វើការពិសោធន៍ឬប្រតិបត្តិឬវិរិយៈព្យាយាមលើកយកចិត្តាឧបាសនាមកតម្កល់ទុកក្នុងចិត្តឬចិត្តៈយកចិត្តទុកដាក់លើកយកចិត្តាឧបាសនាមកតម្កល់ទុកក្នុងចិត្តឬវិមង្សាពិចារណាទៅវាយនៃប្រាជ្ញាលើកយកចិត្តានុបស្សនាទុកដាក់ក្នុងចិត្តបានព្រះធម៌នេះពិចារណាគ្រប់ដង្ហើមពីចិត្តនេះសំខាន់ទៅទីបំផុតយកញោមមើលចុះធម៌នេះល្អហើយពិតជ្រាលជ្រៅมันอาจบุคคลน่ะดำบาเมื่อคืนดำเลยมันบานเตแต่ปรากฏลูกบานปิดสาวเมื่อคืนดาวไอ้ท่อคือมีนจัดตามปาสนาไอ้แต่อาจแต่บทเรียนตู้มีนจัดเอามีนระเบียบบานมันครบกาแกะเอาละออบานเอาดังขอบดังตรังบาพรุ่งเจตานุปัสสนาจีเปรปรายาญีจีทอกุมปูจีทอละออบอิสุทบานโจตะบานเจตาวเจตรังตายตัวตัวตัวเจตมันอาจมีอะไรบางมีตรงแรงสติตาตอนมือจีមានហើយបានជួយទៅព្យាយាមរឿយនឹងប្រតិបត្តិរឿយរឿយកុំបាក់ទៅរាក់ចោលមានទៅអាតាបីព្យាយាមព្យាយាមដើម្បីដុតបំផ្លាញកិលេសនៅសម្លាញ់ចិត្តរបស់បានសំបជាលោដៅដៅខ្លួនដៅអត្តពីខ្លួនបានកំណើតកើតជាមនុស្សបានបានគឺខំប្រឹងដល់ជានិច្ចសតិមារបស់ដាក់ចិត្តឲ្យទៅណាឲ្យជាច្បាស់ឲ្យមើលឃើញជាច្បាស់នៅនេះអញ្ចឹងចិត្តតាមបាសនាមានប្រយោជន៍ច្រើនជួយសុខគ្រោះចិត្តឲ្យរួចផុតចាកពេកណាស់គ្រឿងសាវរនៅសេចក្តីទុកបណ្ដាបណ្ដាបាសុទុតសាំងសុមីពុកណាំងយដ្ឋកាមអនុបាទេណាំចិត្តាំងរាខេថមេធាវីចិត្តាំងគុតាំងសុខាវហាមេធាវីរិជនមានប្រាជ្ញារាខេថគោបីរក្សាចិត្តាំងនៅចិត្តសុទុតសាងដែលគេមើលឃើញបានដោយកម្រតែគេមើលឃើញបានដោយលំបាកល្អិតបំផុតលិពុកណាល្អិតបំផុតយន្តកាមនិបាទិណាមានប្រកបដៃធ្លាក់ចុះទៅក្នុងអារម្មណ៍ដែលជាទីប្រាថ្នាញោមមើលចុះចិត្តប្រាថ្នាត្រូវការមិនចេះឆ្អែតគ្រប់គ្រាន់
នេះគឺមិនមែនចិត្តទេគឺកិលេសជំរុញធ្វើបាបចិត្តធ្វើឲ្យចិត្តគិតគ្មានពេលសម្រាប់តែសាធុជាការប្រសើរចិត្តតាមវិចិត្រទន់តាមបែបបុគ្គលបានទូលាទន់តាមបែបបុគ្គលបានបង្រៀនចិត្តឲ្យមានសតិជាគ្រឹះរលឹកដល់រីរួយហើយសុខាមហាព្រមេញលំមកនាំសេចក្ដីសុខបិទណាស់យុវមួយវិញមានសតិចូលទៅដល់គឺចិត្តមានពេលសម្រាប់ចិត្តបានលោកតែនិហាត់ចិត្តបានលោកប្រាថ្នាអ្នកអ្នកប្រាជ្ញអ្នករក្សាចិត្តអ្នកប្រាជ្ញអ្នកតែបានរក្សាចិត្តគេមើលឃើញបានដល់កម្រងលោកអត់ផតធ្លាក់ចុះទៅក្នុងអារម្មណ៍ដែលជាទីប្រាថ្នារឿយៗជាការប្រសើរណាបុគ្គលដែលបានអបអរទូលមានចិត្តឲ្យនឹងនឹងនៅល្អសម្រាប់ការហើយក្រុមឯងរបស់មនុស្សដែលសាប់យូរមកលើលោកសេចក្តីសុខត្រូវតែចិត្តពីពេលសម្រាប់ហើយសេចក្តីសុខត្រង់ចិត្តនឹងបានរួចផុតអំពីការគិតច្រើនទៀតហើយសេចក្តីសុខបានរួចផុតអំពីជាប់ជាប់ដល់លោភៈភ្លើងឆេះដល់ទោសៈមោហៈលោកវង្វេងដល់មោហៈបណ្ដាបណ្ដាហើយនេះជាបានគោលឲ្យយើងព្យាយាមយកយកព្យាយាមព្យាយាមមិនដាក់ទុរៈចោលចឹងបានប្រពុតលោកបានសន្មតប្រាក់ឲ្យញាតិយោជាប្រាំចារីបុគ្គលបុគ្គលអ្នកប្រព្រឹត្តធម៌គឺរមែងធ្វើចិត្តគេម្នាក់ម្នាក់ឲ្យបរិសុទ្ធឡើងបរិសុទ្ធឡើងធម្មោហវេរអតិធម្មចារីធម្មោរិប្រធោរកតិរមែងរក្សាធម្មចារីលោកបុគ្គលអ្នកប្រំប្រាក់នេះលោកបានប្រាថ្នាប្រព្រឹត្តធម៌គឺទូលមានចិត្តរឿយៗប្រធានមកឯងតែតែគ្រប់គ្រងថែរក្សាបុគ្គលអ្នកប្រព្រឹត្តធម៌នោះជានិច្ចធម្មសុខចិន្នាសុខមាមហាតេធម្មសុខចិន្នាសុខមាមហាតេធម្មរីប្រធោសុខចិន្នាដែលបុគ្គលសំសំឬបុគ្គលប្រតិបត្តិល្អហើយសុខាវហាតែជាជួយនាំសេចក្តីសុខបកដល់អ្នកប្រព្រឹត្តធម៌គឺចិត្តរបស់បុគ្គលនោះរឿយអេសានិសានសោធម្មេសុខចិន្នេនេះជាអានិសង្សរបស់បុគ្គលអ្នកប្រព្រឹត្តធម៌បុគ្គលដែលប្រព្រឹត្តធម៌មានអានិសង្សគឺសេចក្តីសុខហូរចូលក្នុងគ្រប់ទាំងហើយចិនចិនអ្នកទុក្ខតង្កេចតិធម្មចារីធម្មចារីឬបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រប្រដីអ្នកកែចតិមិនទៅទុក្ខតង្កាន់ទុក្ខទេឡា
នេះព្រះពុទ្ធការចូលក្រោយលោកបានប្រាប់ដល់អ្នកប្រព្រឹត្តធម៌ជាប្រក្រតីមិនធ្លាក់ទៅកាន់ទុក្ខកិលាព្រោះគេកំពុងតែជំរះចិត្តរបស់គេសារបន្តិចម្ដងបន្តិចម្ដងមិនឲ្យមានចិត្តប្រែចិត្តប្រែគឺជាចិត្តដែលត្រូវការមិនចេះគ្រប់គ្រាន់ល្មមបានបានលោកគេលោកគេកំពុងតែវិសាកំពុងតែជំរះនៅឲ្យស្ដារអស់បន្តិចម្ដងបន្តិចម្ដងចិត្តនៅរូបតែខំឆេវឆាពូមកទៅចងគុំគុំគួរពីពីកំពុងតែជំរះដោយចិត្តតាមបាសនាចូលទៅដល់ខាងជំរះរឿងអស់ចិត្តក្រៅរឿងចិត្តនៅរូបត្រូវអស់នៅមានចិត្តអសុរកាយនិទេឆានគឺមោហៈតែមួយវិញរីនេះបានដំណើរក៏អ្នកប្រព្រឹត្តប្រតិបត្តិធម៌ជាប្រកបដោយកំពុងតែលើធ្វើចិត្តឲ្យកើតប្រាជ្ញាឬបំណាយទីបានប្រពន្ធលោកសំដែងអះអាងថាអ្នកប្រព្រឹត្តធម៌ជាប្រកបដោយមិនធ្លាក់ទៅក្នុងទុក្ខទេគឺអបាយភូមិនៅរូបទេវឆានអសុរកាយមានន័យថាប្រពន្ធលោកទុកតសរសើរថាកូនតថាគតប្រព្រឹត្តធម៌ជាប្រកបដោយកំពុងតែថាត់នៅក្នុងថ្នាក់លើគឺចិត្តនេះមិនចូលទៅកាន់អបាយភូមិទេព្រោះមានចិត្តតែលបាសនាគឺអបរំទូមានចិត្តរឹងមាំមិនឲ្យមានចិត្តកឹកអាក្រក់ដោយលោភៈទោសៈមោហៈតែក៏មានក៏ដឹងទោសនៃការកឹកដោយលោភដោយខឹងនិងដោយវុនីផងដែរពេលដែលបានហើយក៏រោគផ្លូវរោគពេលរោគវិលកាត់ជំរះជំរុញចោលសង្ខារគ្រឿយរឿយផងដែរព្រោះមានចិត្តតាមបាសនាចូលទៅគ្រប់កំហឹងចិត្តចូលហើយនេះលោកគ្រូត្រាស់សំដែងប្រាប់ដល់កូនចៅដែលជាអ្នកប្រព្រឹត្តចម្រើនសតិប្បដ្ឋានទាំងឡាយដែលមានចិត្តតាមបាសនាសតិរឹងដឹងរឿយរឿយនៅចិត្តក្នុងចិត្តគឺរមែងបានសេចក្ដីសុខច្រើននិងសុខរហូតដូចអត់ចាក់ទុកបានចំពោះឥរិយាបថចិត្តានុបស្សនាសតិរំលឹកលើលើនៅចិត្តក្នុងចិត្តនៅចិត្តក្នុងចិត្តណាស់សន្តិភាពសុខភាពសេចក្តីសុខនៃមិនស្មានសេចក្តីស្ងប់ចិត្តនេះសោះណាសេចក្តីសុខនៅទាំងឡាយណាដែលស្មានសេចក្តីស្ងប់ចិត្តនេះមិនមានសោះណាចំពោះឥរិយាចម្រើនចម្រើនអញ្ចឹងឡើងមួយចិត្តតានុបស្សនា